เรียบสู้và ngày nay nhưng mà khai tập một cho nắng mà nó phun càng liếu để chọc cho một chi vật xa đáสำหรับ Campuchia យើងគឺឈ្មោះភូមិសេរីឆានប៉ុន្តែត្រូវបានផ្លាស់ប្ដូរវិញនៅក្នុងឆ្នាំ1926ឈ្មោះថាព្រឹត្តិការណ៍18មេសាគឺជាព្រឹត្តិការណ៍មួយដែលបង្កើតឡើងដោយចលនាស្ត្រីខ្មែរពីររូបក្រោកឡើងមកប្រឆាំងជាមួយនឹងរេសដង់បដិសហ្នឹងហើយជាមួយនឹងមន្ត្រីដែលនៅជំនាន់សម័យនោះអំពីការដែលធ្វើទុកបុកម្នេញនិងយកប្រាក់ពន្ធដារសុសាករនេះគឺជាស្ត្រីពីររូបនៅក្នុងសម័យនោះតែគាត់បានក្រោកឈរតតាំងជាមួយនឹងរេសដង់បារាំងហ្នឹងឯងបាទអ្វីដែលខ្ញុំចាប់អារម្មណ៍គឺត្រង់ឈ្មោះគាត់ដោយសារនៅនេះគេអត់បានទៅសេមិនដឹងឈ្មោះណាឈ្មោះជួនទេមិនដឹងអ្នកណាឈ្មោះនៅទេការដឹកនាំពី2នាក់គាត់នេះស្ត្រីពីររូបនេះបាទអ្នកនៅក្នុងគេដាក់ថាអ្នកក្លាហាន2នាក់ឈ្មោះជួន1និងឈ្មោះនៅ1អ្នកទាំងពីរហ្នឹងមានជាពុបាតកោសម្រាប់បារាំងបដិសមានឋានៈរេសដង់បាទអ្នកបកប្រែម្នាក់ទៀតឈ្មោះសួនបាទលងតាមការអាននៅលើបដានោះវាមានរឿងដែលគួរឲ្យពិចារណាដែររឿងកំសត់មានរឿងដែលកត់សរសើរនៅវីរភាពប្រជាជននៅសម័យនោះហើយរឿងការកាប់សម្លាប់ហ្នឹងវាជារឿងដែលខុសខើហើយវារឿងដែលមិនសមនឹងច្បាប់ប្រទេសនីមួយៗហើយថាសម័យនោះពុនសុសាកអីហ្នឹងវាទៅលុបព្រោះឯចំនួនសម័យក្រមអាណានិគមរបស់បារាំងអញ្ចឹងហើយយើងគិតទៅវាជារឿងដែលមិនគួរឲ្យកើតឡើងប៉ុន្តែវាបានកើតឡើងហើយអញ្ចឹងมันមានកន្លែងនេះកើតឡើងមានចាត់ដីអញ្ចឹងបាទព្រឹត្តិការណ៍18មេសាហ្នឹងកើតឡើងនៅក្នុងវត្តភូមិក្រាំងលាវឃុំក្រាំងលាវស្រុកលលាភៀខេត្តកំពង់ឆ្នាំងធ្វើចេតិយនេះថ្ងៃទី9 1926សរុបទៅ100ឆ្នាំបាទចេតិយនេះមានអាយុកាល100ឆ្នាំតែម្ដងដូចជាអស់ហើយមានអីទេគាត់ថាធ្វើវីដេអូខ្លីដើម្បីនឹងជាអនុស្សាវរីយ៍ដែលបានមកដល់ទីតាំងនេះគឺអាចមកមើលមកប៉ុន្តែសភាពតាំងពីឆ្នាំ1926ហើយឥឡូវហ្នឹងគឺឆ្នាំ2026ហើយដូច្នេះ100ឆ្នាំគឺរាប់ជាប្រវត្តិសាស្ត្របាត់ទៅហើយបាទ100ឆ្នាំលឿនមែនតើមើលហើយបានបន្សល់នៅសំណង់ដែលជាចេតិយហ្នឹងទុកឲ្យអ្នកដែលគាត់ស្រាវជ្រាវឬសិក្សាពីប្រវត្តិដែរ100ឆ្នាំបាទលឿនមែនតើពីខ្ញុំទៅកន្លែងនេះគួរតែកែលម្អឡើងវិញតិចទៀតនឹងរៀបចំវាឡើងវិញដើម្បីឲ្យសាធារណជនចូលមកសិក្សាព្រោះវាគួរជាទីដែលកន្លែងអាចរៀបចំពុះដីធំនៅខាងក្រោយនោះលើតាក់ទងនឹងមលុបអីហ្នឹងគឺតែឆឹងត្រឆៃតែម្ដងនេះរួមអាចជាទីដែលសម្រាប់អ្នកធ្វើដំណើរមួយអារបត់នឹងបន្ថែមអញ្ចឹងណាបញ្ជាក់បន្តិចនៅក្នុងអារបត់ហ្នឹងគេបានធ្វើចាត់ដីនេះរាជការលួងស៊ីសវត្តហ្នឹងគឺដើម្បីឲ្យខ្មែរហ្នឹងធ្វើបុណ្យឧទ្ទិសកុសលដើម្បីលុបលាងទោសអ្វីដែលខ្លួនដែលបានសម្លាប់រេសដង់ជនជាតិបារាំងហ្នឹងចំពោះខ្ញុំអានទៅវាមានរឿងឈឺចាប់ប៉ុន្តែខ្ញុំនៅតែនិយាយដដែលគឺកោតសរសើរនៅវីរភាពរបស់នារី2នាក់ម្នាក់ឈ្មោះជួនម្នាក់ទៀតឈ្មោះនៅបាទហើយរួមទាំងកសិករខ្មែរនៅសម័យនោះអញ្ចឹងណាក៏ឆ្លៀតមកមើលបន្តិចទៅព្រោះនៅស្រុកខ្មែរដែរបង្កើតឱកាសខ្លួនឯងសម្រាប់ការដែលយើងមកអានប្រវត្តិសាស្ត្រថាវាមានអីខ្លះដែលគួរជាទីដែលយើងសិក្សាលើខ្លួនឯងដែរអញ្ចឹងយើងគួរតែអានប្រវត្តិនិងមកស្វែងរកអ្វីដែលជាប្រវត្តិសាស្ត្ររៀនសូត្រនៅអ្វីដែលយើងអាចរៀនបានពីប្រវត្តិរបស់ប្រទេសខ្លួនខ្ញុំជីកាត់នឹងញឹកញយដែរតែអត់ចាប់អារម្មណ៍ពេលចង់មកស្គាល់បែរជាកន្លែងហ្នឹងតែជីកាត់ទៅមកនេះវិញអូខេវីដេអូមានតែប៉ុណ្្នឹងអាចជួយបងប្អូនទស្សនាប្រវត្តិភូមិក្រាំងលាវហើយឥឡូវនេះត្រូវត្រឡប់ទៅវិញសង្ឃឹមថាវីដេអូនេះអាចជួយគំនិតឬក៏បង្រៀនបងប្អូនបានខ្លះដែរអំពីមេរៀននៅប្រវត្តិតស៊ូរបស់ស្ត្រីខ្មែរ2រូបជាមួយនឹងកសិករក្នុងភូមិក្រាំងលាវនេះដែលជាប់ឈ្មោះជាភូមិសេរីឆានដែរប៉ុន្តែដោយសារស្ដាប់មើលទៅវាអាក្រក់មើលពេកក៏បានផ្លាស់ប្ដូរមកភូមិក្រាំងលាវវិញជួបគ្នានៅវីដេអូក្រោយបើសិនជាលោកអ្នកចូលចិត្ត Peace ជប់ភ្លេចប្រាប់ទីតាំងរបស់បងប្អូន
បងប្អូនអាចអញ្ជើញមករកបាននៅឈ្មោះវត្តបាឡាំងរាំងសីបាទហើយបើអត់ទេនេះ search Google Map មកដាក់ចេតិយបារាំងបាដេសមកបាទគឺឃើញហើយបាទហើយមកចំណាំនេះមានវត្តហើយវត្តនេះបើមើលតាមការរចនាបថខ្លោងទ្វារនេះក៏យូរឆ្នាំដែរ100ឆ្នាំជាងដែរមិនស្រួលហ្នឹងគឺកាត់ឡើងនៅក្នុងវត្តហ្នឹងផងការសម័យនោះណាអូខេសង្ឃឹមថាមានការរៀបចំឡើងវិញល្អមានការឧបត្ថម្ភពីសប្បុរសជនណា